បាទសួស្តីយើងចូលមកកាន់មេរៀនទី2ស្រីរៀងវិញ្ញាណភាគទី2ណានៅក្នុងជំពូកទី3យើងនេះបាទអញ្ចឹងមេរៀននឹងរៀងវែងបន្តិចអញ្ចឹងយើងចូលមេរៀនតែម្ដងទៅបាទចំណុចបន្ទាប់យើងនិយាយទៅលើសោតវិញ្ញាណគឺមាន2យ៉ាងបាទគឺមានរស់នឹងសូននិងតំហៃរក្សាលំនឹងអញ្ចឹងត្រជារបស់យើងគឺសម្រាប់ស្ដាប់និងសម្រាប់ថែរក្សាលំនឹងផងដែរបាទរូបគមរបស់ត្រជាចែកជា3គឺមានត្រជាក្រៅត្រជាកណ្ដាលនិងត្រជាក្នុងបាទបើយើងមើលត្រជាក្រៅវិញត្រជាក្រៅគឺយើងគិតត្រឹមស្លឹកត្រជាបំពង់សតវិញ្ញាណខ្លីមួយបាទបំពង់សតវិញ្ញាណស្លឹកត្រជាមានលក្ខណៈជាបន្ទះបាទមានរាងដូចជាឡាវបាទជីឡាវហ្នឹងបាទត្រូវត្រង់ដោយឆ្អឹងខ្ចីអញ្ចឹងឆ្អឹងស្លឹកត្រជាយើងគឺជាឆ្អឹងខ្ចីមាននីតិប្រមូលផ្ដុំរលោសូបាទបើសិនយើងអត់មានស្លឹកត្រជាទេសូយើងស្ដាប់អត់ច្បាស់ថាមកពីណាទេបាទហើយបំពងសត្តវិញ្ញាណនឹងកើតឡើងពីឆ្អឹងខ្ចីដែលមានប្រវែងប្រហែលជា3ទៅ4សង់ទីម៉ែត្រមានរោមស្អិតស្អិតនេះនៅពេលបំពងសត្តវិញ្ញាណនៅក្នុងបំពងសត្តវិញ្ញាណនេះនៅខាងចុងម្ខាងនៃបំពង់មានផ្នែកស្ដើងយឺតយើងហៅថាក្រដាសត្រជាបាទអញ្ចឹងជាប់នឹងបំពង់សតវិមានគឺក្រដាសត្រជាបើសិនជាយើងមើលរូបគុំនេះបាទនេះគឺស្លឹកត្រជាហើយបាទត្រជាក្រៅយើងគិតត្រឹមស្លឹកត្រជានឹងបំពង់សតវិញ្ញាណបាទនឹងបំពង់សតវិញ្ញាណកន្លែងនេះបាទហើយនៅបំពង់សតវិញ្ញាណគឺមានក្រដាសត្រជាបាទគឺនៅខាងចុងនៃបំពង់សតវិញ្ញាណនឹងយើងគិតត្រឹមត្រជាក្រៅគឺត្រឹមនឹងបាទយើងមើលត្រជាកណ្ដាលវិញបាទត្រជាកណ្ដាលគឺមានប្រហោងមួយពេញដោយខ្យល់បាទប្រហោងមួយពេញដោយខ្យល់ដែលយើងគិតចាប់ពីក្រដាសត្រជាទៅដែលយើងគិតចាប់ពីក្រដាសត្រជាទៅមានឆ្អឹងតូចៗ3បន្តគ្នាបាទដែលបង្កើតបានជាស្ពានសម្រាប់ឆ្លងកាត់ត្រជាកណ្ដាលដែលជួបក្រដាសត្រជាទៅនឹងផ្នែកមួយទៀតយើងហៅថាបង្អួចរាងពងក្រពើបាទឬហើយប្រម៉យអឺស្តាសគឺធ្វើឲ្យសម្ពាធនៅក្នុងត្រជាកណ្ដាលស្មើនឹងសម្ពាធបរិយាកាសខាងក្រៅនឹងមាននីតិបង្ការការរហែកក្រដាសត្រជាបាទបើសិនយើងអត់មានភ្នាក់ប្រម៉យវាធ្វើឲ្យត្រជាកណ្ដាលនឹងមានសម្ពាធដែរបាទបើអញ្ចឹងសម្ពាធនឹងរុញក្រដាសត្រជានឹងធ្វើឲ្យខូចខាតក្រដាសត្រជាបាទអញ្ចឹងយើងមើលត្រជាកណ្ដាលយើងមើលរូបខាងលើបន្តិចទៅរូបខាងលើនឹងក៏មិនបង្ហាញទាំងអស់បើសិនត្រជាកណ្ដាលគឺយើងរាប់ពីកន្លែងនេះមកបាទនេះគឺត្រជាកណ្ដាលហើយបាទគឺយើងមានឆ្អឹងត្រជាកណ្ដាលគឺឆ្អឹង3នេះបាទហើយនឹងពង្អួចរាងពងក្រពើមួយបាទមាន2នឹងឯងបាទអញ្ចឹងឆ្អឹងត្រជាកណ្ដាលនឹងគឺមានតួនាទីក្នុងការបន្តភ្ជាប់ទៅពីកណ្ដាលត្រជានឹងទៅពង្អួចរាងពងក្រពើបើសិនជាយើងមើលរូបនឹងវិញគឺត្រជាកណ្ដាលគឺយើងមានបង្អួចរាងពងក្រពើហើយមានឆ្អឹងបាទក្រែងនេះគឺលំហទេបាទក្រៅជំនួញឆ្អឹងនេះគឺលំហនិងរុំព័ទ្ធ
ហើយនឹងពេល6អឺស្តាសសម្រាប់ថៃរក្សាសម្ពាធបាទអញ្ចឹងភ្ជាប់ពីកណ្ដាស់ត្រជាក់ទៅបង្អួចរាងពងក្រពើដោយប្រើឆ្អឹងឆ្អឹងត្រជាក់កណ្ដាលបាទបើយើងមើលត្រជាក់ក្នុងយើងអានតិចសិនមកសិនយើងមើលក្រោយត្រជាក់ក្នុងគឺមានបំពង់រាងគូតខ្យងបាទបំពង់រៀបគូតខ្យងឬនឹងបំពង់ពាក្យកណ្ដាលរង្វង់បាទអំពងរៀងគូតខ្យងជាសរីរាងលបឺបាទពេលធ្វើពេលពេញតដោយសារធាតុរាវបាទហើយមានស្រទាប់កោសិកាធ្មូលដែលមានរោមស្អិតស្អិតបាទដែលមានរោមស្អិតស្អិតនៅលើភ្នាសខាងក្នុងនៃបំពង់កោសិកាធ្មូលនឹងគឺរស់ទៅនឹងរលំញើរំញ័របាទបំពង់កណ្ដាលពាក្យបំពង់ពាក្យកណ្ដាលរង្វង់នេះបាទគឺក៏មានសារធាតុអេរីយ៉ូដែរដែលពេញទៅដោយកោសិកាធ្មូលមានពន្លកឆ្មាឆ្មាដែលអាចជួយឲ្យសារពាងកាយរក្សាលំនឹងបានបាទយើងអញ្ចឹងយើងមើលរូបបញ្ជាក់បន្ថែមទៀតគឺយើងមានបំពង់ពាក្យកណ្ដាលរង្វង់បាទគឺកន្លែងនេះគឺជាបំពង់ពាក្យកណ្ដាលរង្វង់ហើយយើងមានបំពង់រាងគូតខ្យងកន្លែងខាងក្រោមនេះបាទបន្ទាប់មកយើងឃើញមានសរសៃកន្លែងនេះភ្ជាប់មកសរសៃប្រសាទសោតវិញ្ញាណបាទយើងមើលរូបបន្តថែមទៀតទៅគឺចំពោះលបឺវិញបាទតើធ្វើម៉េចឲ្យបានជាលឺគេថានៅពេលរលោសូបាទរលោសូនឹងគឺសំឡេងនឹងឯងធ្វើដំណើរឆ្លងកាត់ត្រចៀកក្នុងបាទកោសិកាធ្មូលពេលឆ្លើធ្វើកាត់ឆ្លងកាត់ធ្វើដំណើរឆ្លងមកតាមស្លឹកត្រចៀកនឹងគឺចូលមកកាន់ត្រចៀកតាមត្រចៀកក្រៅតាមរន្ធសតវិញ្ញាណនឹងចូលមកប៉ះនឹងក្រដាសត្រចៀកហើយបង្កើតបានជាលំញួរបាទគឺធ្មូលកោសិកាលំញួរបដូរត្រចៀកអង្គភ្លេចប្រសាទបាទហើយលំញួរនឹងគឺនៅក្នុងត្រចៀកកណ្ដាលទេបាទហើយបន្តពីត្រចៀកបន្តដោយឆ្អឹង3នៅត្រចៀកកណ្ដាលមកកាន់ត្រចៀកក្នុងតាមបង្អួចរាងពងក្រពើដែលធ្វើឲ្យលំញួរនឹងបាទលំញួរនឹងទៅប៉ះទៅនឹងកោសិកាធ្មូលហើយក៏បំលែងលំញួរទៅជាអង្គភ្លេចប្រសាទអង្គភ្លេចប្រសាទគឺធ្វើដំណើរតាមប្រសាទដែលនាំទៅកាន់ខួរក្បាលតាមសរសៃប្រសាទសតវិញ្ញាណបាទគូក្បាលនឹងធ្វើការបកប្រែលំញួរនោះឲ្យទៅជាលបឺបាទឲ្យទៅជាសំឡេងចំពោះការតំហែលំនឹងវិញបាទតើត្រាតំហែលំនឹងមានលក្ខណៈដូចបណ្ឌិតចំពោះត្រចៀករបស់យើងតំហែលំនឹងគឺមាននីតិរបស់ត្រចៀកក្នុងបាទនឹងខួរតូចអញ្ចឹងត្រចៀកក្នុងនឹងខួរតូចនឹងធ្វើការជុំគ្នានៅក្នុងត្រចៀកក្នុងបាទគឺមានបំពង់ពាក្យកណ្ដាលរង្វង់ចំនួន3នេះដែលពេញទៅដោយសារធាតុរាវនិងមានស្រទាប់កោសិការោមញ័របាទនៅពេលយើងបំពេញខ្លួនសារធាតុរាវនិងរោមញ័រមានចលនាមេកានិកបាទចលនាដែលយើងបំពេញនឹងបំលែងទៅជាអង្គភ្លេចប្រសាទបាទចលនាដែលមាននៅឯដែលយើងបំពេញនឹងគឺបំលែងទៅជាអង្គភ្លេចប្រសាទធ្វើដំណើរទៅកាន់ខួរតូចតាមសរសៃប្រសាទសោតវិញ្ញាណបាទគឺដូចគ្នានឹងលបឺដែរគឺធ្វើដំណើរតាមសរសៃប្រសាទសតវិញ្ញាណខួរតូចធ្វើការបកស្រាយទិសដៅបាទបកស្រាយថាតើទិសដៅនឹងយើងទៅខាងណាហើយអង្គភ្លេចប្រសាទ
ហើយបញ្ជូនអង្គភ្លេចប្រសាទនឹងបន្តទៅខួរធំរួចភ្ញួយសរសៃសាច់ដុំផ្នែកក្បាលបាទនឹងកឲ្យរិសាទីតាំងក្បាលបាទអញ្ចឹងគឺអាចរិសាលំនឹងបានបើមិនអញ្ចឹងទេគឺយើងដួលហើយបាទចំពោះជីវហាវិញ្ញាណវិញគឺនៅលើផ្ទៃអណ្ដាតមានរូបមានក្របតូចស្អិតល្អិតល្អិតនឹងគឺជាបន្លោជីវហាវិញ្ញាណបាទបន្លោជីវហាវិញ្ញាណជាថ្មវិញ្ញាណគីមីដែលរស់ទៅនឹងរសជាតិបាទកោសិកាទាំងនេះស្ថិតនៅក្នុងអញ្ចាញផ្ទៃខាងលើបាទគឺមានបន្លោជីវហាវិញ្ញាណដែលថ្មជាវិជ្ជាច្រើនគឺរសជាតិជាសារធាតុគីមីបាទជាលក្ខណៈសិវិជាលក្ខណៈគីមីអណ្ដាតរស់ទៅនឹងរសជាតិមូលដ្ឋាន4បាទគឺមានរសជាតិជូរល្វីងប្រៃនិងផ្អែមបើសិនជាយើងមើលទីតាំងអណ្ដាតគេចែកចែងថារសជាតិមូលដ្ឋានទាំងអស់នឹងគឺមានដូចជារសជាតិជូរបាទរសជាតិជូរគឺនៅខាងបាទហើយរសជាតិប្រៃក៏នៅខាងមុខបាទអេផ្អែមនៅចុងអណ្ដាតអញ្ចឹងបើយើងចង់លិតស្ករយើងលិតតាមចុងអណ្ដាតបានហើយបាទចំណែកល្វីងគឺនៅខាងក្រោយគល់អណ្ដាតបាទចំពោះខៀនវិញ្ញាណវិញបាទការហាត់ក្លិនវិញការដឹងក្លិនច្រមុះជាស្រីរៀងមួយដែលមានទួលទីក្នុងដំណក់កង្ហើមនិងទទួលក្លិនបាទក្លិនយើងគិតមើលថាជាសារធាតុគីមីឬក៏ជាអីអាក្លិនក៏ជាសារធាតុគីមីដែរប្រហោងច្រមុះមានស្រទាប់សើមបាទដែលកើតពីកោសិកា3ស្រទាប់គឺមួយកោសិកាត្រោតត្រង់2កោសិកាមូលដ្ឋាន3កោសិកាខៀនវិញ្ញាណបាទកោសិកាខៀនវិញ្ញាណគឺសំខាន់ភ្នាសសើមដែលពាសក្នុងរន្ធច្រមុះគឺសម្បូរដោយសរសៃឈាមមានពណ៌ផ្កាឈូកបាទភ្នាសសើមទាំងនោះមានក្រពេញរំអិលជាច្រើនដែលជួយរក្សាភាពសើមជានិច្ចបាទភាពសើមជាត្រូវតែមានជានិច្ចបាទអញ្ចឹងបានយើងមានអាចច្រមុះមានសម្បោរភាពច្រើនបាទរក្សាភាពសើមនឹងនៅពេល molecule clean បាទជ្រាបចូលតាមច្រមុះបាទវារលាយនៅក្នុងសារធាតុរាវបាទសារធាតុរាវនឹងគឺអាចរំលាយភាពច្រើននៅពួកឧស្ម័នបាទពួកសារធាតុគីមីដែលងាយហើបាទដែលក្របស្រទាប់អេពីឌៀមនៃខៀនវិញ្ញាណនឹងបាទនឹងគឺជាសារធាតុរាវសារធាតុរាវនឹងគឺនៅក្របស្រទាប់អេពីឌៀមនៃខៀនវិញ្ញាណសារធាតុគីមីរលាយនេះគឺភ្ជាប់ជាមួយនឹងថ្មូលនៃរោមញ័ររបស់នឺរ៉ូនខៀនវិញ្ញាណបាទអញ្ចឹងដល់ពេលសារធាតុគីមីនឹងរលាយក៏ទៅប៉ះជាមួយនឹងថ្មូលបាទហើយដែលជានឺរ៉ូនរបស់ខៀនវិញ្ញាណនឹងនៅពេលនោះអង្គភ្លេចប្រសាទក៏កើតឡើងហើយធ្វើដំណើរទៅកាន់ខួរក្បាលបាទដើម្បីធ្វើការបកប្រែដើម្បីបែងចែកក្លិនខុសៗគ្នាប្រហែល10,000បែបបាទក្លិនសត្វគឺទៅបែងចែកឲ្យខុសៗគ្នាចំពោះកាយវិញ្ញាណវិញបាទស្បែករបស់យើងកាយវិញ្ញាណជាថ្មវិញ្ញាណមេកានិចរស់ទៅនឹងការប៉ះទង្គិចនឹងសីតុណ្ហភាពអញ្ចឹងបើយើងក្តៅត្រជាក់គឺស្បែករបស់យើងយើងឆាប់ដឹងជាងគេគឺពីស្បែកបាទថ្មវិញ្ញាណនេះមាននៅពីពេញសារពាង្គកាយហើយទទួលរំញោចខុសៗគ្នាដូចជាក្តៅត្រជាក់ធ្ងន់
ធ្ងន់ឬក៏ស្រាលនឹងបាទគឺប្រើកាយវិញ្ញាណនីតិរបស់ស្បែកយើងមើលស្បែកមាននីតិទី1បង្ការការជ្រាបចូលនៃមេរោគគឺតុបស្កាត់ការជ្រាបចូលនៃមេរោគបើសិនជាស្បែកត្រូវបានត្រៀបស្បែកត្រូវបានរលាត់បាទត្រូវបានឧទាហរណ៍យើងត្រូវលាកទឹកក្តៅអញ្ចឹងយើងប្រឈមនឹងការជ្រាបចូលនៃមេរោគច្រើនណាស់អញ្ចឹងបានជាយើងត្រូវប្រើថ្នាំអង់ទីប៊ីយោទិកនៅពេលយើងមានការរលាកការការពារបាទការពារសារពាង្គកាយពីឥទ្ធិពលរូបគីមីនិងមជ្ឈដ្ឋានខាងក្រៅបាទគឺបាទមានបញ្ហាអីគឺប៉ះពាល់លើស្បែកមុនគេបាទបង្ការការបាត់បង់ជាតិទឹកបាទភាគច្រើនគឺតុបស្កាត់ការបាត់បង់ជាតិទឹកនឹងជាកន្លែងសម្រាប់ធ្វើបណ្ដោអូស្ម័នដែរបាទការពារពីកាំរស្មីស្វ័យអ៊ុលត្រាគឺស្បែកខ្មៅដោយសារតែមានមេឡានីនដែលមាននីតិក្នុងការការពារកាំរស្មីស្វ័យអ៊ុលត្រាដែលជាកាំរស្មីយ៉ាងសាហាវបាទអាចធ្វើឲ្យ DNA របស់យើងខូចហើយនឹងធ្វើឲ្យមានកើតជំងឺមហារីកហើយចំណុចបន្ទាប់គឺបញ្ចេញកាកសំណល់មេតាបូលីសតាមក្រពេញញើសបាទកន្លែងនេះគឺក៏សំខាន់ដែរយើងត្រូវការបញ្ចេញញើសដើម្បីបញ្ចេញកាកសំណល់ពុលនិងតំហេរក្សាសារពាង្គកាយឲ្យសើមជានិច្ចបាទដូចមុនចឹងដែរបញ្ចេញជាតិខ្លាញ់បាទនិងស្រូបយកសារធាតុអសុទ្ធមួយចំនួនអញ្ចឹងក្នុងស្បែកក៏អាចស្រូបសារធាតុអសុទ្ធបានដែរដូច្នេះក៏យើងអាចផលិតជាដូចជាបងសម្រាប់យើងបិទនឹងដើម្បីក៏អាចព្យាបាលជំងឺបានដែរបាទគឺអាចជ្រាបចូលនៅសារធាតុអសុទ្ធមួយចំនួនផងដែរទទួលរំញោចផ្សេងផ្សេងប្រាពីបំរែបំរួលសេតនភាពនិងការប៉ះទង្គិចជាដើមបាទចំពោះលើស្បែកក៏មានអេពីឌៀមនិងឌៀមដែរបាទស្បែកមានពីរសតួបបាទគឺសតួបអេពីឌៀមនិងឌៀមបាទសតួបអេពីឌៀមជាកោសិកាក្រៅបង្អស់របស់សារពាង្គកាយគិតកម្រាស់ត្រឹម 0.7 មីលីម៉ែត្រវាគ្មានសរសៃឈាមទេបើយើងកាត់នៅត្រឹមយើងកាត់ស្បែកយើងត្រឹម 0.7 មីលីម៉ែត្រខ្លីតិចមួយនឹងគឺអត់មានឈាមចាញ់មកទេតែវាទទួលសារធាតុចិញ្ចឹមតាមរយៈបន្សាយដែលចាញ់ពីសរសៃឈាមសតួបឌៀមបាទថាតើកោសិកានឹងរស់ដោយម្ដេចអញ្ចឹងក៏វាទទួលបានពីសតួបឌៀមដែរបាទបន្សាយតាមរយៈបន្សាយនៃសារធាតុចិញ្ចឹមនឹងបាទកោសិកាមេឡាណូស៊ីតនៃសតួបអេពីឌៀមផលិតមេឡានីនដែលផ្ដល់ជាតិពណ៌ទៅឲ្យស្បែកបាទអញ្ចឹងយើងស្បែកខ្មៅដោយសារយើងមានសារធាតុមេឡាណូស៊ីតនឹងសារធាតុផលិតដែលមានសារធាតុមេឡានីននឹងច្រើននៅលើស្បែករបស់យើងហើយឌៀមវិញបាទឌៀមជាស្រទាប់ដែលកើតឡើងពីជាលិកាសន្ធានសរសៃយឺតនិងកូឡាសែនបាទកូឡាសែនដែលសពថ្ងៃគេពេញនិយមក្នុងការយកមកញ៉ាំដើម្បីឲ្យស្បែកស្អាតនឹងបាទកោសិកាសន្ធានគឺជាកោសិកាដែលធ្វើឲ្យមានភាពបាទយឺតបាទពីដូចជាស្បែកយើងក៏យើងនៅក្មេងទៅទាញមកគឺវាទៅវិញឲ្យវាយឺតបាទប៉ុន្តែនៅពេលយើងចាស់ទៅកោសិកាសន្ធាននឹងគឺថយចុះនឹងកូឡាសែនថយចុះធ្វើឲ្យយើងទាញមកគឺយ៉លបាទហើយសម្បូរទៅដោយសរសៃឈាមបាទក្នុងសតួបឌៀមនិងចុងភីប្រសាទបាទសតួបនេះគឺផ្ដល់សារធាតុចិញ្ចឹមដល់កោសិកានិងតម្រូវសីតុណ្ហភាពនៅក្នុងស្បែកស្រីរាងបន្ទាប់បន្សំរបស់ស្បែកគឺមានក្រពេញនៅក្រោមស្បែករោមនិងក្រចកបាទ
ស្បែកមានក្រពេញ2បែបបាទគឺមួយក្រពេញសេប៊ូមបាទក្រពេញសេប៊ូមមាននីតិដូចជារបាំងតបតល់នឹងជំងឺដែលបង្កដោយបាក់តេរីនឹងផ្សិតបាទអញ្ចឹងក្រពេញសេប៊ូមនឹងមានការប្រឆាំងទៅនឹងពពួកបាក់តេរីទាំងផ្សិតហើយក្រពេញញើសបាទមានតួនាទីតម្រូវរំហួតសារតម្រូវសារពាង្គកាយតាមរយៈរំហួតញើសតាមពិតគឺតម្រូវសីតុណ្ហភាពបាទក៏ពេញញើសនៅពេលដែលយើងក្តៅគឺយើងចាប់ដើមបែកញើសដើម្បីឲ្យខ្លួនយើងចុះត្រជាក់វិញបាទចិត្តថ្មួលកាយវិញ្ញាណវិញបាទនៅក្នុងសត្វពដៀមគឺមានថ្មួលកាយវិញ្ញាណច្រើនបែបបាទសម្រាប់ឆ្លើយតបទៅនឹងរំញោចផ្សេងផ្សេងទៅនឹងប្រតិកម្មមេកានិកខុសៗគ្នាគឺមានច្រើនណាស់បាទអាចទទួលរំញោចនៅពេលទទួលបានរំញោចគឺថ្មួលវិញ្ញាណខ្លះរស់ទៅនឹងប៉ះទង្គិចខ្លាំងប៉ះទង្គិចខ្សោយហើយខ្លះក៏រស់ទៅនឹងការប៉ះទង្គិចខ្លាំងអញ្ចឹងខ្សោយនឹងគឺមានថ្មួលមួយហើយនៅពេលយើងប៉ះខ្លាំងបាទបុកខ្លាំងនឹងក៏មានថ្មួលមួយទៀតដែរបាទតែបើខ្លាំងពេកបាទបុកភឹងខ្លាំងពេកអានឹងលែងឈឺបណ្ដោយបាទព្រោះវាអស់ថ្មួលបាទនិយាយលេងទេណាបាទហើយថ្មួលវិញ្ញាណដតីទៀតរស់ទៅនឹងការឈឺចាប់បាទសេតនភាពត្រជាក់ក្តៅជាដើមបាទថ្មួលកាយវិញ្ញាណមាននាទីតម្រូវសេតនភាពរបស់សារពាង្គកាយតាមរយៈរំហួតញើសបាទនៅពេលដែលយើងក្តៅគឺចាប់ដើមតម្រូវដោយការបញ្ចេញញើសបាទហើយហួតទៅគឺយើងចង់ត្រជាក់វិញ្ញាណសារពាង្គកាយមានសេតនភាពថេរជានិច្ចបាទដោយហេតុថាកម្ដៅលើសត្រូវបានបញ្ចេញតាមរយៈលំហូរទឹកតាមការបែកញើសបាទអញ្ចឹងបាទមេរៀននេះចប់តែត្រឹមនេះបាទសូមអរគុណ